ខ្ញុំឈ្មោះវ៉ាន់ស្រីមុំធ្វើការនៅរោងចក្រសិនតៃប្រហែល9ឆ្នាំមកហើយខ្ញុំពេញចិត្តនឹងការងារនេះវាបានផ្ដល់ចំណេះដឹងនិងបទពិសោធន៍ជាច្រើនតទៅនឹងការងាររស់នៅប្រចាំថ្ងៃរបស់ស្ត្រី ជារៀងរាល់ថ្ងៃមកដល់កន្លែងធ្វើការមានដូចជាឲ្យថ្នាំដល់អ្នកជំងឺពីគ្រោះប្រឹក្សាយោបល់តទៅនឹងវិជ្ជាកំណាតទៅនឹងរោគស្ត្រីនិងការមានផ្ទៃពោះដែលចៃដនកម្មករមកទទួលសេវានៅកន្លែងនេះគឺមានភាពងាយស្រួលគឺចំណេញពេលវេលាមិនចាំបាច់ដាក់ច្បាប់ហើយការផ្សំថ្នាំវិញគឺគាត់អាចលេបបានដោយគេទិញនៅក្រៅដែរ ការធ្វើផែនការគ្រួសារនៅក្នុងរោងចក្រមានចំនួនតិចហ្នឹងគាត់អត់ទាន់មានការពិគ្រោះយោបល់តទៅនឹងវិជ្ជាកណារទេខ្ញុំធ្លាប់បានចូលរួមកម្មវិធីបណ្ដុះបណ្ដាលកម្មវិធីជួយជីវិតមាតានឹងទារកកម្មវិធីហ្នឹងបានជួយបណ្ដុះបណ្ដាលដូចជាតទៅនឹងការវិជ្ជាកណារ គឺខ្ញុំមានទំនុកចិត្តខ្លាំងជាងនៅពេលដែលអត្តមបានចូលរួមហើយយើងយកចំណេះដឹងមកចែករំលែកដល់កម្មករដែលគាត់អត់ទាន់យល់ដឹងអញ្ចឹងគឺមានទំនុកចិត្តកន្លងមកគឺក្នុងរោងចក្រយើងគឺមានការផ្សព្វផ្សាយតទៅនឹងពីផែនការគ្រួសារអញ្ចឹងកម្មករគឺចូលរួមបានសឹងតែ90%អញ្ចឹងគឺគាត់ចេះការពារខ្លួន ហើយនឹងចេះរកវិធីនានាការពារកុំឲ្យមានផ្ទៃពោះដែលចៃដន្យផែនការគ្រួសារគឺមានសារៈសំខាន់ណាស់ពេលដែលគាត់ចង់បានកូនដែលចៃដន្យគឺគាត់អាចការពារមិនឲ្យមានដែលចៃដន្យហើយបើសិនបើជាគាត់ចង់បានកូនគឺគាត់អាចចង់បានកូននៅពេលណាមួយដែលគាត់ចង់បានអញ្ចឹងធ្វើឲ្យជីវភាពគាត់មានការធូរធារសុខភាពគាត់ល្អកូនគាត់ក៏សុខភាពល្អ